បើកដល់អូន ឡូបងប្អូនឡូ Hello បងប្អូនជំរាបសួរជំរាបសួរតោះបងប្អូនណាបានសបត់ការមកណៃត្រៀមកៅឲ្យរកកៅទុកតើបងប្អូនទាំងអស់គ្នាល្ងាចសួស្តីតើបងប្អូនដែលបានចូលសូមជួយ share ម្នាក់មួយម្នាក់មួយផងបងប្អូនទាំងអស់គ្នាបងប្អូនណាបានសបត់ការម៉ានអីម៉ានអីត្រៀមឲ្យហើយដល់ពេលដល់ម៉ោងដល់ពេលហើយចាអូនសួស្តីអូនចាសួស្តីអូនចន្ទធីសួស្តីសួស្តីបងប្អូនជំរាបសួរបងប្អូនទាំងអស់គ្នាផងជំរាបសួរចាឥឡូវសំខាន់យើងយើងកម្មវិធីយើងបើកវិញណាបងប្អូនណាចាបងប្អូនបានដឹងហើយពីដំណឹងយើងបើកកម្មវិធីវិញហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានកម្មវិធីដល់ថ្ងៃដល់ខែចាដល់ថ្ងៃដល់ខែរាប់សបត់ការបដាបដាហើយរាប់សបត់ការបដាបដាហើយចំនួនមកបដាបដាហើយខានយូរហើយហូបទឹកហ្មងហេហៀហេហៀហូបទឹកហ្មងហៀឬសូតាចានហើយនៃនងណាំងចាអូនសួស្តីអូនអូនស្រីហុងសួស្តីអូន Hello ពូប៊ី Hello Hello បងប្អូនទាំងអស់គ្នា Hello ណាជំរាបសួរទាំងអស់គ្នាហើយឥឡូវហ្នឹងកម្មវិធីយើងចាប់ដើមវិញបដាបដាចឹងសម្រាប់បងប្អូនដែលគាត់មានកម្មវិធីបងប្អូនអាច like page ណាមកតាមមួយព្រោះបងប្អូនត្រូវការគឺយើងមានគេហៅថាមានម៉ូដភ្លាមភ្លាមកាត់ទុកសម្រាប់ជូនទៅដល់បងប្អូនហ្មងបងប្អូនណាដូចម៉ូដអាវដែលយើងពោលទៅពាក់នេះចឹងគឺពណ៌ឈាមជ្រូកស្រស់ញញឹមញញែមបងប្អូនទាំងអស់គ្នាចាឈាមជ្រូកស្អាតណាស់ម៉ែវី Hello Hello ម៉ែវីអើយ Hello Hello ពណ៌ឲ្យស្អាតណាស់ពណ៌ឈាមជ្រូកស្អាតមែនតាពណ៌ហ្នឹងតែប៉ុន្តែមិញទីចាប់អារម្មណ៍ហ្មងមកដល់យប៉ែងថាស្អាតមើលកញ្ចក់ម្ដងទៀតពីមុខខ្ញុំនៅមានកញ្ចក់ស្រួលតាតែប៉ិតឡាយហ្នឹងស្រួលណាស់ពីមុខមានកញ្ចក់ហ្មងស្រួលមើលស្រួលអីហ្មងណាថាដាក់ទៅត្រូវប្លង់ហ្មងតោះឥឡូវម៉ែវាអើយជី share មួយផងតាបងប្អូនទាំងគ្នាចូលមកកុំភ្លេចជួយ share ណាមកតាមម្នាក់មួយម្នាក់មួយបងប្អូនណាកជ្រុងម៉ូតនេះគឺកជ្រុងឲ្យយើងគិតពីម៉ូតកគឺគិតពីកវិញគឺមើលទៅលក្ខណៈគេហៅថាសភាពប៉ុន្តែយើងមានម៉ូតភ្លីបន្តិចទៅតាមជុំវិញកបងប្អូននេះបត់ភ្លីទៅតាមជុំវិញកបន្តិចបន្តិចចាហើយដៃយើងមានចំបន្តិចម៉ូតនេះបែបសាមញ្ញទេបងប្អូនទាំងគ្នាចាសាមញ្ញប៉ុន្តែបងប្អូនពាក់ បានចឹងនិយាយថាយើងអាចពាក់បានច្រើនណាបងប្អូនតែកុំពាក់ច្រើនពេកពាក់ច្រើនពេកទៅណាតាមមានអីធ្វើជាបងប្អូនពាក់ឆាប់ដូរម៉ូតិចណាចាម៉ូស្អាតបែបក្រោយពាក់ម្ដងពីរដងបានហើយព្រោះឥឡូវយើងអាសាផុសរូបហ៎ចឹងយើងឆាប់ដូរម៉ូត share ឲ្យបងអរគុណអូនអូនស្រីហុងអរគុណច្រើនចាអរគុណទៅដល់បងប្អូនអរគ្នាដែលបានជួយ share ណាតាបងប្អូនណាជួយ share ហើយហ្នឹងឯងបងប្អូនអត់ទាន់ត្រូវការអីបងប្អូនអាចមើលបដាបដាសិនទៅហើយបងប្អូនណាដែលត្រូវការគាត់អាចដាក់ទូរស័ព្ទទិញក៏បានឬក៏ទិញតាមការ live ចប់ឬក៏ទិញតាមប្រអប់សារណាបងប្អូនណាចាសំខាន់គឺបងប្អូនមើលសិនទៅហើយសម្លឹងសម្លឹងមើលសិនទៅបងប្អូនណាបងប្អូនណាត្រូវការទិញបងប្អូនណាតត្រូវការសម្លឹងឲ្យ live page ណាមកតាមមួយថ្ងៃក្រោយត្រូវការបើក page ពឹបកំងតាម page ក៏បានម្ដងហាងក៏បានណាបងប្អូនណានិយាយទៅទីតាំងណាមកតាបងប្អូនងាយស្រួលរកទេបងប្អូនមកពីខាងពលានយន្តហោះបងប្អូននឹងឃើញស្ពានអាកាសតិចណូចិត្តចិត្តអគារពន្ធដារបងប្អូនឃើញស្ពានអាកាសតិចណូឃើញអាគារណាមកតា3ល្វែងតែម្ដងបងប្អូនណាហើយយើងមានលៀបនីកហ្នឹងគឺពណ៌បៃតងអញ្ចឹងបងប្អូនងាយស្រួលរកទេបងប្អូនឲ្យគាត់មកពីខាងហ្នឹងណាចាបងប្អូនឲ្យគាត់មកពីខាងទីស្តីការគណៈរដ្ឋមន្ត្រីណាមកតាគឺនៅខាងឆ្វេងដៃវិញអញ្ចឹងបងប្អូនត្រូវជិះក្រុមស្ពានបត់មកវងប្រជុំអញ្ចឹងណាអូខេសម្រាប់បងប្អូនដែលស្រឡាញ់ឈុតនេះខ្ញុំកំពុងតែពាក់ហ្នឹងបងប្អូននេះស្អាតណាពណ៌ឈាមជ្រូកបងប្អូនមើលដៃបងប្អូនមើលដៃអាវដៃអាវពាក់មកគឺលក្ខណៈឈរស្អាតណាដោយរាជសីចឹងបងប្អូននេះចាឈរស្អាតហ្មងដៃអាវចាឃើញស្មាយើងបើកឡើងស្រឡះស្អាតហ្មងសំខាន់ណាបងប្អូនដៃអាវសុខសប្បាយទេបងចាអូនលីសួស្តីអូនសុខសប្បាយអូនអរគុណច្រើនអរគុណអូនសុខសប្បាយសុខខ្លះទុកសាអូនអើយឈឺខ្លះជាខ្លះឡាយបាត់ឡាយបាត់ណៃឃើញទេនេះអត់ស្រួលខ្លួនតើបានឡាយចឹងទៅរវល់តើបានឡាយចឹងទៅចឹងបងប្អូនខ្លះគាត់អត់បានមើលជាប់ចឹងណាបងប្អូនអរគ្នាអធិស្ឋានផងដោយសារមួយរយៈរវល់ផងបានភ្ញៀវចេញបន្តបន្ទាប់ចឹងទៅពេលខ្លះបានឡាយណាអូខេឥឡូវសម្រាប់បងប្អូនដែលស្រឡាញ់ពណ៌ឈាមជ្រូកឈុតដែលខ្ញុំកំពុងតែពាក់ហ្នឹងគឺពណ៌ឈាមជ្រូកបើយើងនិយាយសម័យគេហៅក្រហមក្រហមឈាមជ្រូកណាចាក្រហមឈាមជ្រូកហ្នឹងបងប្អូនឃើញអត់នេះម៉ូតកគេម៉ូតកគេគឺមានបត់ភ្លីតាមជុំវិញកបត់ភ្លីតាមជុំវិញកចាហើយយើងមានម៉ូតចកេះបងប្អូនឃើញហ្នឹងគឺយើងមានក្រងចកេះដាក់ជុំវិញចកេះបន្តិចមើលទៅយើងមើលមកមើលទៅដូចរៀងមានអីនៅចកេះតិចតិចចឹងបងប្អូនឃើញឃើញអញ្ចឹងគឺគឺយើងក្រងណាចាយើងក៏ដាក់ឲ្យជើងគឺយើងចំតាមជុំវិញជើងផាយមួយជុំពាត់ពាត់មកមួយជុំអញ្ចឹងណាសម្រាប់បងប្អូនដែលគាត់មានរៀងអត់សូវមានតាគីគាត់ពាក់អាវនេះម៉ូតអាវនេះស្អាតខ្លាំងណាស់ដោយសារអីនេះម៉ូតដែលយើងយកខាងក្រោមនេះគឺជួយរៀងគាត់ចាធ្វើឲ្យគាត់មានរៀងតាគីហើយពាក់ព័ន្ធជាមួយសពតជំរាបជូនបងប្អូនថាបងប្អូនដែលមកទិញកៅអៅនៅណាមកតាគឺបងប្អូនបានអីវ៉ាន់ថ្មីតែម្ដងហេតុអីអាវដេហើយគឺសពតយើងអត់ដេទេណាបងប្អូនណាសពតគឺយើងអត់ដេទេគឺយើងនៅកាត់ជាផ្ទាំងពេលបងប្អូនប្រឡអាវត្រូវរៀងអាវសេរីអាវសេរីអីហើយទើបយើងចាប់ផ្ដើមវាស់សពុតរៀងបងប្អូនគឺដេថ្មីជូនតែម្ដង share ឲ្យបងចាអូនហងអរគុណច្រើនអូនចាអរគុណច្រើនបងប្អូនសម្រាប់ការជួយ share ណាបងប្អូនណាចាសម្រាប់ការជួយ share បាយបងយូចាអូនចាបាយយូអូនចារវល់យកតបានឡាយចឹងណាបងប្អូនណាចាចឹងសម្រាប់បងប្អូនដែលកំពុងតែចូលរួមតាមដានឡាយកំពុងជួយ share ណាតាមអ្នកមួយបងប្អូនឲ្យចូល like page ណាតាមអ្នកមួយផងបងប្អូន like ទុកទៅបងប្អូនថ្ងៃណាចង់មើលម៉ូតចាចង់កំងម៉ូតឬក៏ចង់បានម៉ូតពីណាតាក៏បងប្អូនងាយស្រួលនៅក្នុងការដែលចង់និយាយថាងាយស្រួលក្នុងការដែលយើងរកម៉ូតចឹងណាចាចឹងម៉ូតចកេះគឺយើងក្រងចាហើយស្មាហ្នឹងគឺយើងកគឺលក្ខណៈកជ្រុងបងប្អូនជ្រុងចំតែម្ដងហើយពាក់ព័ន្ធជាមួយតម្លៃវិញបងប្អូននិយាយទៅពាក់ព័ន្ធជាមួយតម្លៃគឺពិសេសមែនតើម៉ូតកនេះគឺមើលទៅសភាពហ្មងសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ហើយកវ៉ាត់នេះបងប្អូនស្រឡាញ់ទុកក៏បានអត់ស្រឡាញ់ដកចេញក៏បានទៅអត់បញ្ហាព្រោះយើងអត់ធ្វើជាប់ទេបងប្អូនយើងធ្វើសកួររេស្រាប់សម្រាប់បងប្អូនដែលគាត់ត្រូវការដាក់ក្រវ៉ាត់ឬក៏អត់ដាក់ក្រវ៉ាត់ណាចាចុងដៃយើងចំចាយើងចុងដៃគឺយើងចំគឺយើងចំឲ្យស៊ីជាមួយនឹងជើងយើងនេះបងប្អូនឃើញទេចាឲ្យស៊ីជាមួយនឹងជើងយើងហើយពាក់ព័ន្ធជាមួយតម្លៃដែរបងប្អូនណាជំរាបជូនបងប្អូនថានៅពេលដែលបងប្អូនទិញនៅពេល live យើងកំពុងតែ live ហ្នឹងគឺតម្លៃយើងលក់ពិសេសជូនបងប្អូនមែនតើគឺតម្លៃត្រឹមតែ95ដុល្លារទេ95ដុល្លារទេបងប្អូនណាសម្រាប់បងប្អូនដែលទិញនៅពេលនេះប៉ុន្តែចង់ជំរាបជូនបងប្អូនថាបើសិនជាយើងបិទ live ក៏យើងនៅតែលក់ដែរប៉ុន្តែមិនមែនតម្លៃ95ទេណាបងប្អូនបើបងប្អូនទិញក្រោយការ live ទិញតាមប្រអប់សារគឺយើងលក់115ចាអញ្ចឹងយើងចែកគ្នាឲ្យបងប្អូនណាគេហៅថាតែចែកវែកញែកគ្នាហើយកុំឲ្យបងប្អូនដែលគាត់ពេលខ្លះគាត់ឃើញនៅក្នុង live ហើយគាត់ទិញតាមប្រអប់សារហើយចឹងទៅគាត់ថាឃើញនៅក្នុង live និយាយតែ95អញ្ចឹងជំរាបជូនបងប្អូនឲ្យហើយនៅក្នុង live យើងលក់95ដុល្លារតែចប់ live គឺយើងលក់115ដុល្លារបងប្អូនខ្លះក៏សួរថាហេតុអីដោយសារយើងចង់ ឲ្យបងប្អូនតាមដានក្នុងការមើល live អញ្ចឹងបងប្អូនទិញនៅក្នុង live ហ្នឹងគឺយើងបាននិយាយរួមគឺបាន view បាន promote page អញ្ចឹងណាចាបងប្អូនកុំឆ្ងល់សម្រាប់យើងអស់គ្នាកុំឆ្ងល់ស្រាប់ថាអូពេល live 95ដល់ពេលបិទ live 115ណាបងប្អូនអញ្ចឹងបងប្អូនគាត់ទិញនៅក្នុង live គឺគាត់និយាយរួមគឺគាត់ចំណេញបាន20ដុល្លារវត្តទិញនៅពេល live ទៅយើងបានចំណេញភ្លាមភ្លាមអញ្ចឹងប៉ុន្តែពេលចប់ក៏យើងនៅតែលក់ដែរបើសិនជាអាវនឹងនៅតែលក់ក្នុងតម្លៃមួយ115ដុល្លារណាបងប្អូនណាចាឲ្យបងប្អូនមើលដៃស្អាតនេះដៃដៃបងប្អូនសំខាន់អាវខ្ញុំចង់ជម្រាបជូនបងប្អូនថានៅពេលដែលបងប្អូនពាក់ទូខ្លួនអីស្អាតអស់ប៉ុន្តែនៅពេលដែលដៃអាវហ្នឹងមើលទៅក៏ពិតអត់សមអត់អីក៏ធ្វើឲ្យបងប្អូនពិបាកនៅក្នុងការមើលទៅវាអត់គ្រប់ជ្រុងជ្រោយប៉ុន្តែបើសិនជាដៃនឹងឈរស្អាតទៀតមកបងប្អូនឃើញទេធ្វើឲ្យស្មាយើងបើកស្រឡះស្អាតហ្មងចាបើកស្រឡះស្អាតហ្មងកជ្រុងណាបងប្អូនណាពណ៌ឈាមជ្រូកកជ្រុងតែនៅពេល live 195ដុល្លារបងប្អូនចា95ដុល្លារហើយសពុតដូចជំរាបជូនបងប្អូនសពុតគឺយើងអត់កាត់ទុកទេបងប្អូនដែលទិញអីវ៉ាន់នេះគឺបងប្អូនទិញអីវ៉ាន់ដូចបងប្អូនកំងកាត់ចឹងគឺយើងវាស់សពុតរៀងបងប្អូនកាត់ថ្មីតែម្ដងណាចាកាត់ថ្មីតែម្ដងអញ្ចឹងបងប្អូនដែលចូលអត់ទាន់ដឹងពីណាមតាណាមតាក៏មានកាត់សម្ពុតទុកទេយើងលក់ក៏អាវមែនប៉ុន្តែយើងអត់មានកាត់សម្ពុតទុកទេសម្ពុតគឺយើងអត់ជាផ្ទាំងទុកបងប្អូនដែលគាត់មកទិញវាស់រៀងកាត់សម្ពុតថ្មីហ្មងចាវាស់រៀងកាត់សម្ពុតថ្មីតែម្ដងអូខេណាបងប្អូនឥឡូវបងប្អូនដែលគាត់នៅក្នុង live តាមតាមមើលបដាបដាខ្ញុំសុំទៅដូរម៉ូតថ្មីកុំឲ្យបងប្អូនគាត់មើលទៅយូរអញ្ចឹងណាមើលទៅថាយូរអញ្ចឹងគាត់ចង់បានម៉ូតថ្មីទៀតអញ្ចឹងណាចឹងខ្ញុំបង្ហាញបងប្អូនបដាបដាហើយនេះពាក់ព័ន្ធមួយជើងគឺយើងយកផាយតិចក៏វត្តចកេះគឺយើងមានក្រងចកេះដាក់ឲ្យពាក់ព័ន្ធជាមួយនឹងកវិញគឺកស្រួយតែកជ្រុងចាកជ្រុងគាត់ជុំវិញកតែម្ដងអូខេស្អាតអឺបងប៉ែ Hello ប៉ែតអូខេណាបងប្អូនបងប្អូនដែលចូលកុំភ្លេចជួយ share ម្នាក់មួយប៉ែអូជួយ share មួយផងឥឡូវខ្ញុំសុំទៅដូរម៉ូតទេណាបងប្អូនទាំងអស់គ្នាណាសុំទៅដូរម៉ូតហើយពាក់ប៉ុន្មានគីឡូបងអូនចាប់2គីឡូចាប់2គីឡូ68ចុះមកក្រោមអូន68ចុះមកក្រោមគឺអាចពាក់បានអូនណាចានេះខាងក្រោយនេះបងចាប់តើអូននេះបងចាប់តាដោយសារតើបងខ្សែ S ហ៎អានេះអាចពាក់ទៅដល់ខ្សែ L បានអូនណាបញ្ចេញដល់ខ្សែ L 50 68គីឡូអូខេណាចឹងបងប្អូនបើសិនជាស្រឡាញ់អាចចាខមមិនយកបានឥឡូវខ្ញុំសុំទៅដូរម៉ូតទេណាបងប្អូនណាចាសុំទៅដូរម៉ូតណាចាចុះបើអាខ្ញុំតោះដាក់ដល់អត់ទេក៏ដូរម៉ូតវិញវាមិនសមស្នេហ៍ស្នងនួនអងអូនព្រមផ្លាបដូរចិនដាជលសាដួងចិត្តរៃរាប់មើលពិតនៃស្នេហ៍ខ្ញុំបានត្រឹមតែសំហំគួនទ្រូងគួនយំថ្លែងប្រាប់ចន្ទថ្លាឲ្យចាំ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 លូស្ងួនអូនផ្លាស់ចិនដាបំភ្លេចសូនពីធ្លោសន្យាបេះដូងរងាព្រោះស្នេហ៍មិនស្មោះទន្លេសាបវសាទឹកជន់លិចព្រៃលិចទាំងខ្ទមឬសីទីធ្លាប់អង្គុយសាសងរួពឹងចលសាពីបដូចមច្ឆាក្លិនឆ្អាបអន្លងក្រកំព្រាមិនសមស្នេហ៍ស្នងនួនអងអូនព្រមផ្លាបដូរចិនដាជលសាដួងចិត្តរៃរាប់មើលពិតនៃស្នេហ៍ខ្ញុំបានត្រឹមតែសំហំគួនទ្រូងគួនយំថ្លែងប្រាប់ចន្ទថ្លាឲ្យចាំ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 ស្ងួនអូនផ្លាស់ចិនដាបំភ្លេចសូនពីធ្លាប់សន្យាបេះដូងរងាព្រោះស្នេហ៍មិនស្មោះ ចំរូតដើមដៃរុំហើយនិស័យនាំស្រណោះខ្យល់ត្រជាក់ស្ងួតនាំខ្សោះខ្យល់សោះក៏ក្រោះហួតហែងចិន្តាត្រីលោតអន់លងកងកែបពួនយំផ្ដាំផ្ដាច់វសាប្រលិតត្រកួនសងរែកអាត្មាព្រួយព្រួតជលសាទៀងមិនលែងឡើយស្រងែលេងខ្លួនយូលីអង្រូនតាមវាយោអួតក្នុងស្រែរងរេទុនតោយល់តាមវាយោងងងើប្រងើយជាតិជាស្រងែបោះដើមក្នុងស្រែឯកឯកទៅហើយចោលបោកបងរំផាត់រំភើយស្រងែស្នេហ៍អើយរំភើបយ៉ាងណាបេះដូងជាស្រែចង់ថែចង់ធ្នមឲ្យល្អចាស្អាតចាអរគុណអូនឡាអូនសម្លាញ់អរគុណមែនទេផ្លេចអីប៉ុន្តែកុំឲ្យតែមានអ្នកក្រោយចូលប៉ុន្តែពេលគាត់ចេញទៅគឺអត់មានអ្នកណាគេចូលទេអត់ទាន់មានណាតែតេចូលអត់លើសំខាន់តេចូលទេខចូលអត់ទេអូជួនកាលគាត់ដឹកគ្នាដឹកពី3ត្រឡប់ទៅច្រើនដែរអញ្ចឹងណាខ្ញុំយល់អារម្មណ៍មួយនឹងច្បាស់នៅពេលដែលបាត់ទៅស្ដាយរូបភាពទេចាចាអរគុណតែនេះអត់ងាយបាត់ទេបាត់ទៅវាច្រើនអូខេឲ្យគាត់ភ្លេចទៅលើពួកកង់3ហើយកង់3គ្នាក៏បានចាប់អារម្មណ៍ដែរមកគ្នាដឹកទៅបន្តទៀតគ្នាមានឲ្យចុះទៅមើលកន្លែងគ្នាអង្គុយណាហើយយើងច្បាស់ត្រង់ថាគាត់ចេញទៅតើមានភ្ញៀវផ្សេងចូលដល់ម៉ោងនោះទៅត្រឹមតែ1ម៉ោងហ្នឹងអូខេអូយអូបងប្អូនមកនេះយើងជ្រួញមែនយើងទៅដែរអូអត់ទេនិយាយថាចេះដល់ពេលយើងនិយាយទៅវាជ្រួញចើមចុះទៅដោយសារយើងធ្លាប់ជ្រួញណាអីមើលចេនសើចតើបងប្អូនតើគ្នាតើខ្ញុំពាក់ឈុតនេះបន្តទៀតអឺបងប្អូនសម្រាប់ឈុតនេះចាសម្រាប់បងប្អូនដែលគាត់សួរឈុតនឹងពីម្សិលច្រើនណាបងប្អូនឥឡូវមានចេញបន្តទៀតទៅណាបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ឈុតនេះគឺយើងជំរាបជូនបងប្អូនហើយហើយណាហៀមិញហៀលោកម៉ានហៀមិញ120ចាបងប្អូនណាចា120ដុល្លារបងប្អូនស្រឡាញ់នៅលេខទូរស័ព្ទបានអូយពណ៌នេះស្អាតខ្លាំងពណ៌ទឹកបិចបែកក៏ហៅថាបែករឿងបែកពណ៌គេទេពណ៌រឿងដឡងណាចាពណ៌រឿងដឡងបងប្អូនស្អាតចាបងប្អូនណាស្រឡាញ់នៅលេខទូរស័ព្ទបានណា120ដុល្លារតែវិញយើងឆែគាត់អស់ហើយទៀនកោះឲ្យកន្លងជ្រុះទៅណាទៅណីអត់មានទេហ៎អញ្ចឹងទៀនឡងអូគាត់កាន់នៅក្រៅអូឆែកាមេរ៉ាមែនអូគាត់ទៅមានបើកាមេរ៉ាគាត់មើលមែនអូគាត់កាន់នៅក្រៅអញ្ចឹងគាត់ភ្លេចអញ្ចឹងល្អណាស់ដែលយើងមានកាមេរ៉ា record អញ្ចឹងនៅធ្វើឲ្យខ្ញុំមានទំនុកចិត្តតិចអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាស្អាតបងចាអូនហងអូនតែវាឈុតទៀតមែនអូនឡាញ់តោះសម្រាប់បងប្អូនដែលស្រឡាញ់ឈុតនេះណាតែ120ដុល្លារបងប្អូនមើលម៉ូតដៃបងប្អូនមើលម៉ូតដៃមានចាប់ភ្លាចាមានចាប់ភ្លាយើងមានចងបូបន្តិចនៅខាងចុងដៃបន្តិចហើយពាក់ព័ន្ធជាមួយនឹងកគឺយើងបាត់ភ្លីហើយកខាងមុខយើងគឺយើងកយើងត្រង់ចាកយើងត្រង់ហើយយើងមានបាត់ភ្លីតាមជុំវិញកពាក់ព័ន្ធជាមួយនឹងជើងវិញយើងជំរាបជូនបងប្អូនអញ្ចឹងមើលទៅយើងមានក្បាលពោះធំតាមពិតវាទៅជាមួយនឹងសពុតដែលយើងចងនេះព្រោះសពុតយើងអត់មានកាត់ទុកទេណាបងប្អូនណាពាក់ព័ន្ធជាមួយសពុតគឺយើងអត់កាត់ទុកទេគីឡូប្រហែលបងស្លៀកបានអូនចាប់គីឡូចាប់ពី68ចុះមកក្រោមស្លៀកបានអូន68ដល់45 ម៉ូតនឹងគឺពាក់បានពួកខាងក្រោយនេះឃើញអនឡាញឃើញបងខ្ទោះហើយបងនេះដោយសារតាសាយរៀងធំហ៎អញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់អាចដាក់លេខទូរស័ព្ទបានណា120ដុល្លារបងប្អូនហើយពាក់ព័ន្ធមួយសពុតណាពាក់ព័ន្ធជាមួយនឹងសពុតគឺយើងអត់មានដេទុកទេបងប្អូនណាដែលគាត់ទិញអីវ៉ាន់ភ្លាមគឺគាត់កាត់សពុតបានភ្លាមភ្លាមហ្មងចាកាត់សពុតវាស់រៀងសពុតគាត់គឺកាត់ថ្មីតែម្ដងនិយាយទៅកែឯងនៅណាមកតាបងប្អូនទិញមិនបាច់បារម្ភទេសពុតគឺយើងអត់ដេទុកទេដោយសារយល់ពីអារម្មណ៍បងប្អូនជាការបងប្អូនខ្លះគាត់បាត់ឆ្វេងជាការបងប្អូនខ្លះគាត់បាត់ស្ដាំអញ្ចឹងណាហើយបងប្អូនខ្លះគាត់មានសម្រងវែងខ្លីធំតូចអីចឹងទៅអញ្ចឹងទៅគឺយើងអត់ដេទុកទេដល់បងប្អូនមកយើងវាស់រៀងភ្លាមភ្លាមហ្មងអញ្ចឹងបងប្អូនចំណេញបងប្អូនបាច់ឆ្ងល់ទេដោយសារណាតាគឺគិតគូរទៅដល់បងប្អូនដែលគាត់បានពាក់យកទៅពាក់ស្អាតអញ្ចឹងណាបងប្អូនចំណាយលុយឲ្យបានអីវ៉ាន់ស្អាតនេះគឺពណ៌ទឹកប៊ិចណាបងប្អូនណាចាពណ៌ទឹកប៊ិចបងប្អូនមើលម៉ូតដៃបងប្អូនណាហើយមើលម៉ូតដៃហើយពាក់ព័ន្ធជាមួយនឹងស្មាដែលយើងជម្រាបជូនបងប្អូនយើងស្មាគឺពាក់មកគឺស្មាគឺបើកស្អាតហ្មងចាគឺបើកស្មាស្អាតហ្មងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ទិញអាវគឺគាត់បានទាំងអស់ទាំងរៀងទាំងស្មាទាំងអីគឺគាត់ស្អាតមកពាក់ព័ន្ធមួយអាវនៅពេលដែលបងប្អូនពាក់ស្មានឹងញោបគឺអត់ស្អាតទេអាវបែបខ្មែរយើងអញ្ចឹងតើតបើកពាក់មកស្មាបើកស្រឡះអញ្ចឹងបាទមើលទៅស្អាតណាអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់បន្តអាចដាក់លេខទូរស័ព្ទយកបន្តទៀតទៅបងប្អូនណាចាពណ៌ទឹកប៊ិចបងប្អូននៅខាងក្រៅគឺពណ៌ទឹកប៊ិចឡាយជាមួយនឹងគោមពណ៌រៀងបែកដលងហើយម៉ូតដែលវែងបងប្អូនពាក់ពេលផឹកក៏បានពេលល្ងាចក៏បានម៉ូតនេះគឺអត់រើសទេពេលព្រឹកក៏បានពេលល្ងាចក៏បានហើយបងប្អូនដែលគាត់មានចកេះរៀងទូចអត់សូវមានតាគីអីក៏គាត់ពាក់ស្អាតបងប្អូនដែលគាត់មានតាគីធំចាប់គាត់ពាក់ស្អាតដែរម៉ូតនោះព្រោះវាជួយញីចកេះយើងឲ្យផាយតាគីណាចាអូខេឥឡូវបងប្អូនទៅដូរទៀតណាកុំឲ្យបងប្អូននៅមើលម៉ូតដដែលដដែលពេកអញ្ចឹងខ្ញុំទៅដូរមកបន្តបន្តទៀតហើយហើយបងប្អូនណាចង់បានម៉ូតអីចង់បានពណ៌អីកុំភ្លេចជួយ comment ផងណាបងប្អូនបើអត់ comment ខ្ញុំអត់ដឹងទេដឹងតែលើកពណ៌ដែលថាត្រូវលើកបន្តបន្តអញ្ចឹងណាឥឡូវសម្រាប់បងប្អូនដែលគាត់ចូលមើលចាកុំភ្លេចជួយ share ម្នាក់មួយផងណាបងប្អូនណាចាជួយ share ម្នាក់មួយផងហើយឥឡូវទៅដូរម៉ូតមួយទៀតហើយពណ៌ទឹកប៊ិចគីឡូចាប់ពី68គីឡូចុះមកក្រោមបានហើយបងប្អូនដែលគាត់ទិញអីវ៉ាន់ពីណាមកតាបងប្អូនមិនបារម្ភថាវាខ្ចប់យកទៅអត់ត្រូវរៀងទេសំខាន់បងប្អូននៅតាមខេត្តក៏ប្រាប់គីឡូប្រាប់កម្ពស់ទំហំគីឡូកម្ពស់ហើយសពុតគឺយើងវាស់រៀងដេថ្មីជួយបងប្អូនមកអញ្ចឹងគឺយើងអាចនិយាយថា90%ដែលត្រូវណាបងប្អូនណាបើគាត់អត់ប្រវាស់តែបើគាត់ប្រវាស់មកអូខេដឹងទៅត្រូវហ្មងអញ្ចឹងបងប្អូនខ្ញុំសូមទៅដូរម៉ូតទៀតណាបងប្អូនណាចាសូមទៅដូរមកបន្តបន្តទៀតហើយស្នេហ៍ថ្នោត ចិត្តស្នេហាព្រោះបែកគ្នាយូរណាស់ហើយតែមិនភ្លេចឡើយឈ្មោះមនុស្សធ្លាប់ស្រឡាញ់តែងតែរំលឹកទើបខូចចិត្តជាប្រចាំលក្ខការឈឺចាប់រួមជាមួយសង្សារថ្មីពិបាកខ្លាំងណាស់ពេលខ្លះភ្លេចខ្លួនក្បែរគេតែខំទប់ចិត្តត្បិតមិនចង់ឲ្យគេសង្ស័យប្រមូលអារម្មណ៍ខំយកចិត្តស្មោះឲ្យអ្នកថ្មីប៉ុន្តែហេតុអ្វីបេះដូងភក្តីមិនភ្លេចទេឲ្យតែមានគេរំលឹកឈ្មោះអូនហេតុអ្វីបងនៅខូចចិត្តហេតុអ្វីបងនៅឈឺចាប់ពេលគេប្រាប់រឿងមានមេទោះកំពុងរីករាយទឹកមុខក៏ប្រែស្រពោនដែរមិនយល់សោះបងនៅតែបារម្ភអូនឲ្យតែមានគេរំលឹកឈ្មោះអូនធ្វើឲ្យបងចែក ធ្លាប់សាងមកពីមុនឬភ្លៀងចាប់ផ្ដើមអួលតាមកទឹកភ្នែកមិនដឹងខ្លួនតែទ្រាំលាក់ខ្លួនពួនហូរទឹកភ្នែកម្នាក់ឯងក្រែងចិត្តសង្សារថ្មីពណ៌នេះចូលទៅក្នុងកាមេរ៉ាស្លេកខាងក្រៅពណ៌ឡើងភ្លឺដែរហ្នឹងហើយដល់ពេលចូលក្នុងកាមេរ៉ាពណ៌ឡើងស្លេកនៅក្រៅឡើងភ្លឺមកនៅបន្ថយនេះទីមើលនៅក្រៅពណ៌ឡើងនេះហ្មងពណ៌ឡើងស្អាតហ្មងពណ៌ថាពណ៌នេះឡើងលយហ្គៃហ្គៃហ្គេចចេញហ្គៃហ្គេចអត់នៅតែអត់ដូចក្រៅនៅខាងក្រៅស្អាតអណាណាហ្នឹងមិនត្រឹមត្រូវអូខេបងប្អូនតោះឈិតបន្តទៀតពណ៌គេហៅថាពណ៌រៀងផ្ទៃមេឃបែកកាច់អេមែនហ្នឹងមិនកាច់ទេផ្ទៃមេឃទេមែនទេហេផ្ទៃមេឃមែនទេទឹកស្អីខុសទៅមកអេហ្នឹងហើយកាច់បែបផ្ទៃមេឃអីត្រឹមត្រូវបន្តិចតោះបងប្អូនពណ៌កាច់បែបផ្ទៃមេឃអនេះកូនកបងប្អូនស្បៃខាងលើហើយស្បៃប្រភេទពួកស្បៃល្អបងប្អូនពាក់ទៅបងប្អូនមើលពីចង្ងាយតាមពិតមើលទៅដូចអត់មានស្បៃយ៉ាងត្រូវទេបងប្អូនមើលមកណាដូចមានស្បៃចឹងក៏ប៉ុន្តែតាមពិតគឺមានស្បៃក្រមូលនៅខាងលើនេះដោយសារស្បៃហ្នឹងគឺប្រភេទស្បៃល្អអញ្ចឹងមើលទៅឃើញវាចូលមួយសាច់យើងហ្មងណាមើលទៅឃើញអត់ដាច់មួយសាច់យើងទេដោយសារពណ៌ហ្នឹងគឺពណ៌សាច់យើងហ្មងសាច់មនុស្សយើងហ្មងណាចាយពាក់ព័ន្ធជាមួយនឹងវ៉ាល់គឺយើងលាយជាមួយនឹងសរូតិចតិចបងប្អូនហើយជំរាបជូនបងប្អូននេះគឺប្រមួងខ្មែរណាចាប្រមួងខ្មែរណាបងប្អូនអរគ្នាប្រមួងខ្មែរសោតសុតរបស់យើងតែម្ដងមិនមែនប្រមួងអ៊ីតាលីទេគឺប្រមួងខ្មែរពណ៌ផ្ទៃមេឃបែកកាច់ហើយពាក់ព័ន្ធមួយតម្លៃវិញបងប្អូនទិញនៅពេលនេះគឺបានពិសេសគឺយើងលក់ជូនបងប្អូនតាម120ទេចាតាម120ណាបងប្អូនណាទិញឥឡូវគឺបានពិសេសស្អាតណាស់មកបើចាអរគុណចាបងអរគុណបងបើអរគុណច្រើនចាសម្រាប់បងប្អូនដែលគាត់ទិញឈុតនេះឥឡូវហ្នឹងគឺនិយាយរួមគឺគាត់ទិញគឺពិសេសហើយគឺចំណេញហ្មងដោយសារអីបងប្អូនគឺប្រមួងខ្មែរឲ្យតម្លៃត្រឹមតែ120ដុល្លារបងប្អូនប្រមួងខ្មែរតក់បងប្អូននេះណានេះតក់ពណ៌គឺតក់ពណ៌ដូចពណ៌គឺតក់ដូចដូចផ្កាអាវចឹងពណ៌ហ្នឹងគឺតក់ដូចគ្នាយើងបិទផ្កាអាវហ្នឹងដោយសារតែបងប្អូនឃើញមើលឃើញអត់ឃើញសពុតខាងក្រោមសពុតខាងក្រោមវាគឺមានតក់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 ប្រមួងដូចគ្នាអញ្ចឹងណាចាគឺតក់ដូចគ្នាហើយជើងខាងក្រោមយើងគឺយើងមានដាក់លីសរូតិចតិចស្អាតណាបងប្អូនហើយដៃយើងបិទប៉ាក់ធ្លាក់មកតិចតិចមកមានកស្បៃចាមានកស្បៃរ៉ូបអត់ទេរ៉ូបានទៅដាក់កាមេរ៉ាឆ្ងាយមើលឃើញជើងក្រោមចាំលើកក្រោយណាបងប្អូនណាអញ្ចឹងសម្រាប់នេះសម្រាប់ឈុតនេះបងប្អូននេះចាឈុតបន្តទៀតនេះគឺតម្លៃត្រឹមតែ120ដុល្លារទេបញ្ជាក់បងប្អូនប្រមួងខ្មែរណាបងប្អូនណាហើយនៅពេលដែលបងប្អូនទិញតម្លៃនេះជំរាបជូនបងប្អូនហើយគឺយើងទិញបានតែក្នុងពេល live ទេណាបងប្អូនទាំងអស់គ្នាបន្ទាប់ពីចាប់ការ live យើងលក់នៅក្នុងតម្លៃមួយលើសនឹងបន្តិចបងប្អូនចាលើសនឹងបន្តិចអញ្ចឹងសម្រាប់បងប្អូនគាត់ចង់ទិញក៏គាត់ទិញនៅពេល live បានណាហើយពាក់ព័ន្ធជាមួយសម្ពុតវិញបងប្អូនពាក់ព័ន្ធជាមួយនឹងសម្ពុតគឺយើងអត់ដេកទុកទេណាចាពាក់ព័ន្ធជាមួយសម្ពុតគឺយើងអត់ដេកទុកទេបងប្អូនដែលគាត់ទិញទៅសំខាន់បងមួងខ្មែរទៀតបើដេកសម្ពុតទុកហើយអត់ត្រូវរៀងរុះរើមើលគឺខូចហ្មងសម្ពុតហ្នឹងខូចវាគឺស្នាមវាមិនមែនខូចអីគឺវាស្នាមវាស្នាមកកន្លែងយើងដេកហ្នឹងអត់មិនអត់បាត់ដែរអញ្ចឹងនៅពេលដែលបងប្អូនទិញហើយសម្ពុតហ្នឹងគឺកាត់រៀងថ្មីគឺធ្វើឲ្យបងប្អូនមានអារម្មណ៍សះសប្បាយទេនៅពេលដែលបានអាវ៉ាន់ថ្មីអត់មានរុះរើណាអញ្ចឹងបងប្អូនដែលគាត់មកទិញកៅអៅណាមកតាគឺគាត់បានលក្ខណៈពិសេសនោះគាត់បានសម្ពុតគឺគាត់កាត់ថ្មីតែដល់មានកាត់សម្ពុតទុកអត់ត្រូវរៀងគាត់អីទេណាអត់ខុសឆ្វេងខុសស្ដាំតថងតអីតសំរងតអីទេចាអញ្ចឹងជឿជឿបងប្អូនណាឥឡូវហ្នឹងឈុតបន្តដែលខ្ញុំកំពុងនេះខាងក្រោយហ្នឹងគឺទៅវិស័យធំហ៎ចាអញ្ចឹងយើងខ្ទាស់សៃនេះពាក់បានដល់សៃ L អញ្ចឹងបងប្អូនខ្ញុំទៅដូរបន្តទៀតហើយកុំឲ្យបងប្អូនមើលម៉ូតនឹងដដែលទៀតពាក់ព័ន្ធជាមួយនឹងដៃគឺដៃប៉ាត់ណាបងប្អូនណាដៃប៉ាត់ហើយកមូលស្បៃកមូលជើងផាយចាជើងហ្នឹងគឺយើងផាយដាក់សរូតិចតិចតិចមកហើយបិទប៉ាក់ តាមនេះបងប្អូនអាចរៀងមើលអត់សូវឃើញដល់ក្រោមដោយសារយើងឡាយមកកណាត់ចានេះបិទប៉ាក់មកក្រោមតិចតិចហើយពាក់ព័ន្ធមួយស្ពុតដូចជំរាបជូនបងប្អូនចឹងស្ពុតគឺយើងអត់កាត់ទុកទេបងប្អូនណាចាគឺយើងអត់កាត់ទុកទេយើងអត់កាត់ទុកទេតោះចាបងប្អូនឥឡូវយើងសុំដូរមួយឈុតទៀតណាបងប្អូនណាសុំដូរតែមួយឈុតទៀតទេចាជាតិនេះកម្មតាមបំបែកអូនស្រែកសុំជួបបងជាតិក្រោយលឺភ្លាមស្ដីមិនចេញឡើយមានជាតិក្រោយអ៊ីចិនសុំខ្សែក្រវ៉ាត់មួយមើលខ្សែក្រវ៉ាត់អ៊ីទៅលើនេះទៅលើតុអอฟហ្វិសបងប្អូនពណ៌សូកូឡាសូកូឡាឬក៏ពណ៌កាហ្វេសូកូឡាណូកាហ្វេខ្លោចយ៉ាងហ្នឹងឯសូកូឡាឡាឡាហ្វេហ្វេទៅអត់គ្នាទិញពណ៌ស្អាតពណ៌ឲ្យស្អាតបងប្អូនឃើញទេម៉ូតពណ៌ពាក់ឲ្យស្អាតនេះចាំមើលខ្ញុំខ្ញុំដាក់ជួយបងប្អូនមើលឥឡូវបងប្អូនយកម៉ូតអញ្ចឹងឃើញអញ្ចឹងស្អាតណាស់នេះនេះគូស្អាតឡើងម៉ូតនេះហ្មងនេះម៉ូតនេះចេញមកស្អាតហ្មងហើយនឹងម៉ូតស្លឹកពណ៌មកសម្រាប់បងប្អូនដែលគាត់ពាក់ពេលល្ងាចចាពេលល្ងាចដូចថារៀងវាលេងបន្តិចចឹងណាបងប្អូនណាពេលព្រឹកក៏បានដែរគាត់ថាកន្លងបងប្អូនគាត់គិតថាពេលល្ងាចដូចថាមានអារម្មណ៍ថាត្រូវជាងអីចឹងណាតើចុះបងប្អូនពាក់ចឹងក៏បានប៉ុន្តែបើបងប្អូនចង់ពាក់ខ្សែក្រវ៉ាត់ពីលើទៀតក៏បានដែរចង់ដាក់ខ្សែក្រវ៉ាត់ជូនបងប្អូនមើលសិនឃើញទេបងប្អូនក៏ថែមក្រវ៉ាត់ប៉ុណ្ណឹងមកគឺឃើញស្អាតហ្មងថែមទៀតមកឃើញបងប្អូនខ្លះក៏ពាក់បែបលក្ខណៈថាមានក្រវ៉ាត់អីថែមទៀតចឹងណាចាអញ្ចឹងគឺបងប្អូនដាក់ថែមក្រវ៉ាត់ពីលើว่าថែមបានតែក្រវ៉ាត់ហ្នឹងខ្ញុំក៏ថែមជូនបងប្អូនមើលក្រវ៉ាត់របស់ខ្ញុំឯណាបងប្អូនណាចាអត់លក់អីក្រវ៉ាត់ហ្នឹងខ្ញុំកំងគេធ្វើឯងនេះបងប្អូនឃើញពាក់ចឹងមកឃើញស្អាតហ៎ចាឃើញទេដាក់តែប៉ុណ្្នឹងមកបងប្អូនខ្សែក្រវ៉ាត់ហ្នឹងបងប្អូនដឹងតមិនដែរថាអត់មានទេនៅទេហ่าបងប្អូនទិញទុកម្នាក់មួយម្នាក់មួយក៏ពាក់ទៅណាក្រវ៉ាត់ទៅណាក៏បានទៅទៅញ៉ាំការក៏បានទៅបុណ្យក៏បានទៅវត្តក៏បានដែរនេះពេលខ្ញុំទៅវត្តខ្ញុំក៏ក្រវ៉ាត់ដែរខ្ញុំទៅនុយស្ពុតបត់ពីលើទៅខ្ញុំក្រវ៉ាត់ពីលើអាវមកចាអញ្ចឹងបងប្អូនសម្រាប់ឈុតនេះវិញគឺយើងលក់ត្រឹមតែ95ដុល្លារបងប្អូនណានៅក្នុង live បងប្អូនបងប្អូនចប់ live គឺលក់115ណាបងប្អូនណាបញ្ជាក់គ្នាហើយចរចាគ្នាហើយហើយអត់មានខ្សែក្រវ៉ាត់ទេបងប្អូនអរគ្នាព្រោះខ្សែក្រវ៉ាត់ហ្នឹងថ្លៃជាងអាវនឹងទៀតណាបងប្អូនចាអញ្ចឹងនេះខ្ញុំគ្រាន់តែក្រវ៉ាត់ជូនបងប្អូនមើលថាបើសិនជាអញ្ចឹងបងប្អូនក៏ថែពំមាសជើងមកឃើញវាស៊ីជាមួយនឹងនេះវាស៊ីមួយរងជើងនេះឃើញទេស្លឹកហើយនឹងស្លឹកនឹងពណ៌មកគឺស្អាតបងហើយស៊ីជាមួយនឹងជ្រុកខាងមុខនេះទៀតចាពណ៌សូកូឡាបងប្អូនអើយស្អាតខ្លាំងណាស់ដាក់គ្រាន់តែដាក់ក្រវ៉ាត់នឹងមកគឺលើកហ្មងលើករៀងយើងឡើងឃើញលយហ្មងហើយរងជើងសពុតវិញស្អាតខ្លាំងហ្មងរងជើងសពុតណាប៉ុន្តែគ្រាន់តែថាកាមេរ៉ាអត់ដល់ក្រោមអញ្ចឹងទៅមើលជើងសពុតអត់បានរងជើងសពុតស្អាតណាមកកត់ចេញមកគឺស្អាតមើលទៅគឺលេចធ្លោហ្មងនេះបងប្អូនមើលតែក្រវ៉ាត់ឡើយនេះមើលតែកន្លែងរងជើងឡើយនេះនេះបងប្អូនមើលតែរងជើងឡើយហ្នឹងមិនគឺរងជើងខាងក្រោមស្អាតចឹងដូចគ្នាចាស្អាតដូចគ្នាហ្មងអញ្ចឹងបងប្អូន115ដុល្លារណា115ដុល្លារអត់ច្រឡំ115ដុល្លារទិញឡាយចប់បើទិញក្នុងឡាយ95ឃើញមុខអូនឡើងថ្លៃហ្មងឃើញមុខបងស្អាតបានឡើងថ្លៃចា95ដុល្លារបងប្អូន95ដុល្លារបងប្អូនមើលបូតដៃយើងនេះមិនមែនលក្ខណៈវាឃ្លីទេវាលក្ខណៈបែបប៉ាត់បន្តិចតែបងប្អូនខ្លះក៏ចង់បានសម្យេះជាងហ្នឹងគាត់អាចទាញសម្យេះបានបងប្អូនខ្លះក៏ចង់ពាក់សម្យេះហ្មងគាត់ទាញឲ្យធ្លាក់ហ្មងចេះក៏បានដែរណាម៉ូតហ្នឹងនិយាយទៅគឺពាក់បានច្រើនម៉ូតនេះចាបងប្អូនខ្លះក៏ចង់ពាក់ចេះបែបសម្យេះស្មាចឹងបន្តិចមកក៏បានដែរតែបងប្អូនខ្លះក៏ចង់ពាក់យ៉ាងអញ្ចឹងទៅប៉ុន្តែវាមិនមែនលក្ខណៈវាឃ្លីអេគឺឡើងយ៉ាងឡើងនៅស្មាចាក៏ពាក់បានទៅគឺពាក់បានច្រើនម៉ូតណាបងប្អូនមួយច្រឡំ100តែ5ដុល្លារទេមាត់ជាប់ណាដល់តាចា95ដុល្លារបងប្អូនណាសម្រាប់ឈុតនេះពណ៌សូកូឡាមួយឈុត95ដុល្លារគីឡូបងប្អូនចាក់ពាក់ពី68គីឡូចុះមកដល់45គីឡូបានណាហើយមើលជើងវ៉ាល់ក៏ស្អាតដែរបងប្អូននេះចាអញ្ចឹងឥឡូវបងប្អូនមើលហើយមែនទេហើយបងប្អូនស្ងប់ស្ងាត់អត់និយាយខ្ញុំទេជួយយើងបិទណាបងប្អូនណា ចាបត់ហើយចឹងចាំជួបគ្នាស្អែកទៀតព្រោះបងប្អូនគ្រាន់តែមើលមើលអត់មាននិយាយរកគ្នាសោះមើលចូលមកមើលមែនតើហ្មងបងប្អូនខ្ញុំមើលស្អាតពេកឃើញខ្ញុំស្អាតពេកមើលឡើងផ្លឹកអត់ហ៊ានចុច comment អីស្អាតអីបងស្អាតអីអូនសោះអើយម្ចាស់បងហើយអូននិយាយម្នាក់ឯងទៅមុខកាមេរ៉ាស្ងាត់ស្ងាត់ទៀតដឹងបងប្អូនដឹងហើយ live កាមេរ៉ាបើដូច live ទូរស័ព្ទជេចាចូលបានទេណាគឺយើង live លក្ខណៈស្ងប់ស្ងាត់ដែរដល់អញ្ចឹងខ្ញុំដូចនិយាយម្នាក់ឯងអញ្ចឹងក៏សបសបទៅចឹងបងប្អូនអត់អត់និយាយហ្នឹងខ្ញុំជំរាបលាជំរាបលាណាបងប្អូនណាលាមែនតើណាមិនលាលេលេណាតើឥឡូវបងប្អូនតើនិយាយលេងឯងឈុតចុងក្រោយហើយអញ្ចឹងដល់ម៉ោងលាបងប្អូនទេមើលឡើងចង់ live យូរដែរកន្លះម៉ោងជាងហើយហើយឥឡូវយប់ហើយទៅទេឲ្យបងប្អូនអញ្ចឹងជំរាបលាណាបងប្អូនណាអញ្ចឹងបងប្អូនដែលស្រឡាញ់ទិញក្នុង live ទៅបានតម្លៃហ្នឹងតែបើបិទ live លើសហ្នឹងបិទ live 115បងប្អូនណាបិទ live 115ដុល្លារចឹងបងប្អូនខ្ញុំជម្រាបលាបងប្អូនហើយចាជម្រាបលាបងប្អូនអរគុណបងប្អូនដែលតែតែជួយគ្រប់គ្រងណាមតាណាជួយជួយ like ជួយ share វីដេអូរបស់ណាមតាជានិច្ចបងប្អូនមានការខុសឆ្គងអីនិយាយលេងណាខន្តីអភ័យទោសណាបងប្អូនណាកុំមានការអន់ស្រពន់ចិត្តឥឡូវដោះខ្សែក្រវ៉ាត់ប្រើប្រើជូនបងបងមើលក៏លើបងប្អូនណាក៏ត្រូវការពាក់អស់ខ្សែក្រវ៉ាត់ក៏បានដែរនេះចាដោះខ្សែក្រវ៉ាត់ចេញដោះខ្សែក្រវ៉ាត់ចេញចែណាបងប្អូនចាអូខេជម្រាបលាហើយចាបងប្អូនដល់ពេលអូនជម្រាបលាយូរឡើងប៉ុន្តែឥឡូវអូនលាហើយព្រោះវាម៉ូតថ្ងៃហ្នឹងម៉ូតថ្ងៃហ្នឹងគឺអស់ហើយបងប្អូនថាពិតរឡាយលើសនឹងបន្តិចប៉ុន្តែភ្ញៀវយកមកមកក្រុមមិញអស់អីឡាយឡាយបានតែប៉ុណ្្នឹងទេចឹងអូខេបងប្អូនអរគុណជម្រាបលាបងប្អូនមានពរសុខភាពល្អសំណាងល្អបងប្អូនណាកុំភ្លេចទៅណាពាក់ម៉ាស់ចាដៃលាងអកលជានិច្ចពាក់ម៉ាស់ជានិច្ចកុំភ្លេចខ្លួនណាបងប្អូនអរគ្នាព្រោះយើងកំពុងតែគ្រប់គ្រងបានអញ្ចឹងយើងជួយចាជួយការពារទាំងអស់គ្នាបាយបាយត្រូវការអូនមិនអាចមានអ្នកផ្សេងជំនួសឡើយនឹកអូនអស់ពីទំហំចិត្តមានជីវិតស្ទើរលែងគិតខ្វល់អ្វីទូណាផ្សេងដូចអូនក៏មិនស្រឡាញ់ចិត្តចាំតែស្រីម្នាក់គ្មានអ្នកណាជំនួសអូនបានបងមិនអាចស្ម័គ្រគឺអូនម្នាក់ដែលបងធ្លាប់ស្គាល់ធ្លាប់ផ្ដើមស្រឡាញ់គឺបងស្ម័គ្រចាំចាំអូនមកជួបបងស្រឡាញ់នាងត្រង់ស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួយចតស្គាល់គ្រប់រសជាតិស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់